លោកកែវរតនៈរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលបានឲ្យដឹងថាខេត្តក្រចេះរកចំណូលសុយសាពីវិស័យរ៉ែបានចំនួនជាង7លានដុល្លារគិតចាប់ពីខែតុលាឆ្នាំ2023រហូតដល់ខែកក្កដាឆ្នាំ2024និងបង្កើតការងារបានជិត 3,000 កន្លែងភេសជ្ជៈកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាថ្លែងក្នុងពេលចុះបំពេញបេសកកម្មត្រួតពិនិត្យអគិសនីនិងរ៉ែនៅឯខេត្តក្រចេះនៅថ្ងៃទី14ខែសីហាឆ្នាំ2024លោកកែវរតនៈបញ្ជាក់ថាគ្រាន់តែធនធានរ៉ែមួយមុខចាប់ពីខែតុលាឆ្នាំ2023មកដល់7ខែឆ្នាំ2024គឺមានជាង7លានដុល្លារបើនិយាយតែពីសួយសារនេះមិនទាន់គិតពីចំណូលពន្ធគយចំណូលពន្ធដារនិងអាករផ្សេងផ្សេងទៀតទេលោករដ្ឋមន្ត្រីបានបញ្ជាក់ថាចាប់ពីឆ្នាំ2017ខេត្តក្រចេះមានអគិសនីប្រើប្រាស់ទូលំទូលាយបន្ទាប់ពីរដ្ឋាភិបាលអភិវឌ្ឍបណ្ដាញជាតិហើយថាការផ្គត់ផ្គង់អគិសនីនៅក្នុងខេត្តក្រចេះបានកើនឡើងដល់ទៅ45មេហ្គាវ៉ាត់នៅឆ្នាំ2024ប្រៀបធៀបនៅឆ្នាំ2014មានត្រឹមតែ3មេហ្គាវ៉ាត់ប៉ុណ្ណោះលោកកែវរតនៈអះអាងថាកំណើននេះឆ្លុះបញ្ចាំងពីការរីកចម្រើនរបស់ប្រជាជនខេត្តក្រចេះទាំងឧស្សាហកម្មកសិឧស្សាហកម្មហើយខ្ញុំទៅតែបានទៅច្រកព្រំដែនដែលយើងឃើញបានធ្វើបង្គោលជាច្រើនឆ្នាំហើយជាមួយវៀតណាមលោកកែវរតនៈបានបន្តថាគោលនយោបាយរបស់រាជរដ្ឋាភិបាលគឺបន្តជំរុញកំណើននៃការនាំចេញថ្មទៅប្រទេសវៀតណាមនិងទីផ្សារពិភពលោកគ្រាប់ស្វាយចន្ទីចេកដំឡូងដែលធ្វើឲ្យទំហំនៃការនាំចេញវិស័យកសិឧស្សាហកម្មនិងធនធានរ៉ែមានកំណើនគួរឲ្យកត់សម្គាល់